ôi bà Lương Sầu Hoan, bà đeo nha lướt bên đây lướt tay bà thật. Ô bà, nhưng chúng ta ấp chú đây. Bà ao sinh nha, bà ao sinh nha ấp chú. Anh nào muốn trẻ tiền, bà luôn bà nha. Bà. Ô tại sao tại mạnh mạnh cứ đốt cùng đi em xe nhà nhớ kìa. Bà, một đây ấp mạnh mạnh nữa cứ.
ឲ្យមកសូរីគេតែបាទទេបាទលោកថាព្រោះឯងសូរីប្រែថាអរគុណបាទសូរីសើបាទតែមីវ៉ៃសើលោកទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គំក្រហមរឿងសុភ័ណ្ឌកម្ពុជាទទួលបានជ័យជំនះដោយកីឡាករបង្គំជឿរុស្ស៊ីបង្គំកាត់ទៅក្នុងទឹកទី3បាទសូមអរគុណសម្រាប់កីឡាករនៃប្រទេសកម្ពុជាដៃលើជឿទីកាសុភ័ណ្ឌបាទចឹងសូមខាងសាករបស់យើងមកខាងមុខមែនទីសិនបាទសាយវត្តបាទប្រកលជូនបាទដល់អ្នកញាសមាគមវឌ្ឍនាបាទខេមយុបាទក្រុមហ៊ុនវឌ្ឍនាប្រូបរីបាទលោកបំពាក់នៅសាយវត្តរួមជាមួយនឹងបាទអំឃើញចាយវិធានសហព័ន្ធកីឡាប្រដាល់ទុនខ្មែរបាទសូមស្វាគមន៍រង្វាន់មួយទៀតបាទសូមស្វាគមន៍រង្វាន់មួយទៀតដល់លោកខំមីមីបាទអាជីវប្រធាន IMCC បាទបាទសូមជូនទីជូនបាទបាទសូមសម្រាប់សម្រាប់រាល់ទៀតបាទដៃលឿនជើងកានសោកព្រានអាបងសាទរបាទលើប្រតិទិន12លានបាទ12លានបាទស្មើនឹង2000ដុល្លារអាមេរិកបាទមកចាក់ខ្សែក្រវ៉ាន់បាទ Dragon គុតក្បែរ Top 5បាទនៅលើសុខវិញ្ញាណដ៏អស្ចារ្យដែលនាំមកជូនដោយ Dragon Mia បាទ